សៃយ៉ាន់សួស្ដីញាតិញោមនេះផ្កាព្រៃផ្កានេះអត់បានដាំទេណាមែនផ្កាដាំនឹងវត្តតែនេះនឹងរបងវត្តផ្កាព្រៃវាដុះក្នុងវាដុះក្នុងវាតាមរបងតាមក្រៅក្បែរក្បែរវត្តក្បែររបងវត្តដល់ហើយណានសារផ្កាព្រៃនេះដល់ក្នុងរបងវត្តមិនបានដាំទេមិនការដាំទេនេះវាអានេះដូចជាមានក្របវាស្អាតណាស្អាតដូចផ្កាយើងដាំដែរកាលអអានេះវាមានក្របណាជ្រុះក្របទៅឆ្នាំក្រោយវាមកទៀតវាដោះវិញទៀតដល់ខែ8ហ្នឹងចាប់ដើមបញ្ចេញសម្រស់ឡងខែ8ហ្នឹងចេញសម្រស់ផមច្រាលស្អាតអានឹងគឺផ្កាព្រៃសម្រស់ផ្កាព្រៃស្រស់ចាញ់ស្រស់ចាញ់ផ្កាស្រុកមកណែរបស់ច្រើនដោះគ្រប់ដោះលហឹបពេញរបបងនៅខាងព្រៃនៅព្រៃដីគេផ្សេងទៀតស្អាតរាប់ការនេះអានេះផ្កាដាំចង់ច្រឡំគ្នាមកចូលមកក្នុងនេះការដាំបើនៅក្រៅនោះថាការព្រៃហ្នឹងអាប់ខ្វះខ្វះលេចក្បាលមកចូលរបងវត្តនេះដល់ទៅក្នុងនេះច្រាលដោយមាសចឹងស្អាតដៅនឹងហើយតែតិចទៀតផុតសម្រាប់ការព្រៃថ្ងៃលិចហើយសូរិយាស្ដងគាត់ហើយ